ហើយក្នុងការយើងរៀបថាលក់មិនបាច់លក់អីវាមានរឿងច្រើនទី1អ្នកលក់ស្អាតលក់គឺលុយតែប៉ុណ្ណឹងឯងបើយើងរកស៊ីមិនចេះលក់បាត់ហាងយ៉ោលហើយដូចបងបងងើបមិញសិនឡើងលក់ណាបងណាប្រកាយនិយាយជាងគេទៅគេចាំទៅបងណាមិនប្រកាយនិយាយឡើងអំអៀនអំអៀនគេមិនចាំដល់គេមិនចាំគេមិនដឹងថាយើងលក់អីដល់គេមិនដឹងថាយើងលក់អីគេមិនដឹងទិញស្អីពីយើងមែនយ៉ាងហើយក្នុងការយើងរៀបថាលក់មិនបាច់លក់អីវាមានរឿងច្រើនទី1អ្នកលក់ស្អាតអ្នកលក់ស្អាតបរោះលក់ខ្លួនក៏ស្អាតនារីលក់ខ្លួនក៏ស្អាតឥឡូវបរោះលក់ខ្លួនក៏ក្រេចលក់មិនដាច់ហើយខ្ញុំនិយាយពាក្យឲ្យងាយចាំអញ្ចឹងយើងអ្នកលក់វាត្រូវស្អាតទី1បើយើងលក់មិនស្អាតយើងលក់មិនដាច់ទេចឹងហើយមកគេមានហាងតុបតៃលំអអ៊ុតសក់កាត់សក់ធ្វើយ៉ាងម៉េចឲ្យអ្នកលក់នោះស្អាតអានឹងវារៀនទី1ហ្នឹងសម្រាប់អ្នកលក់ស្បែកជើងឲ្យស្អាតហើយខ្ញុំមែនទេខ្ញុំមកត្រូវពាក់ក្បាត់កអីមកឲ្យខ្ញុំកំពុងនិយាយរឿងលក់អញ្ចឹងត្រូវពាក់ស្បែកជើងកុំឲ្យមានដីស្រោមជើងឲ្យស្អាតពេលអង្គុយទៅអត់ចាញ់រោមជើងស្រោមជើងកុំកលេងកលើមហើយពាក់ក្បាត់កអាវធំហើយខោធំហ្នឹងវាក៏ play ជាមួយគ្នាពួក casual យើងអាចពាក់ប្រលេងប្រឡំបានតែស្បែកជើងផ្លូវការគឺចងខ្សែអញ្ចឹងហើយកុំពាក់ស្បែកជើងកលេងកលើមណាគេអត់ពាក់ទេខ្សែក្រវ៉ាត់គាត់អត់កលេងកលើមក្រវ៉ាត់កក៏អត់កលេងកលើមណាអស់ហើយខ្ញុំឆ្នោតតិចតិចអញ្ចឹងបានហើយឆ្នោតតិចតិចអញ្ចឹងចេញមកកលេងកលើមច្រើនអត់បានអានោះបានពាក់ទៅហ្គាឡាអីសบายសบายបានប៉ុន្តែផ្លូវការអត់បានទេអញ្ចឹងត្រូវតែស្អាតហើយអាវពាក់ក្រវ៉ាត់កមិនជាពាក់ទេវាមានកវាមកពាក់ត្រូវជាមួយក្រវ៉ាត់កអាវទីមេឃពាក់ក្រវ៉ាត់កពណ៌ខ្ញុំទៅបិចពណ៌អីទៅវាជាពាក់អាវផ្សេងមេឃក្បាត់កពណ៌ក្រហមមិនត្រូវទេអាវសក្បាត់កពណ៌ក្រហមអីចឹងទៅអញ្ចឹងការរៀបខ្លួនហ្នឹងស្អាតសក់សិតតែស្អាតធ្មេញដោះឲ្យស្អាតញញឹមដាក់គេលេខដោយបន្លែមកដុំដូចគ្រូកំអឿនគាត់មានសរសាមិនអញ្ចឹងឈរក្បែរគេកុំឲ្យធុំក្លិនក្លៀកនិយាយក្បែរគេកុំឲ្យធុំក្លិនមាត់ឈរក្បែរគេឲ្យធុំក្លិនទឹកអប់តិចតួចទៅប៉ុន្តែមិនទឹកអប់វៀតណាមទេណាគេរើសក្លិនឬអីឲ្យស្ទុនអញ្ចឹងនិយាយរួមអ្នកលក់ស្អាតមកចប់អានឹងមេរៀនទី1